បើសិនជាគ្រួសារខ្ញុំបែកបាក់គ្នាតើបំណុលទាំងអស់ហ្នឹងខ្ញុំគួរគិតយ៉ាងម៉េចទៅខ្ញុំពិបាកចិត្តមែនទែននេះ តើបងប្អូនកំពុងតែឈឺក្បាលពិបាកចិត្តជាមួយនឹងក្រុមគ្រួសារត្រូវបែកបាក់គ្នាហើយបើសិនជាបែកបាក់គ្នាបំណុលហ្នឹងអ្នកណាជាអ្នកដោះស្រាយហើយបំណុលហ្នឹងដោះស្រាយយ៉ាងម៉េចនេះគឺជាបញ្ហាមួយរបស់អ្នកទាំងអស់គ្នាមែនដែរឬទេបើសិនជាមែនសូមធ្វើការ comment បញ្ជាក់ប្រាប់ខ្ញុំផងដើម្បីខ្ញុំបានដឹងខ្ញុំនឹងតាក់ទងទៅនឹងលើកជាដំណោះស្រាយមួយចំនួនដើម្បីបង្ហាញក្នុងការដោះតែម្ដងបាទអូខេបងប្អូនអញ្ចឹងមុននឹងចូលទៅក្នុងសាច់រឿងប្រធានបទរបស់យើងខ្ញុំសូមការអនុញ្ញាតនិយាយអំពីប្រវត្តិរូបរបស់ខ្ញុំខ្លះៗសម្រាប់បងប្អូនដែលមិនទាន់ធ្លាប់ស្គាល់ខ្ញុំបាទឈ្មោះមានសវុតភរិយារបស់ខ្ញុំឈ្មោះឆើស្រីផាន់ពួកយើងធ្លាប់ជាប់បំណុល$40000យើងបានខ្ចីបំណុលគេដំបូង$5000នៅឆ្នាំ2015យកទៅបើកលក់ម៉ាស៊ីនត្រជាក់នៅ Cool Spin Page សំរោងកែងកាកបាល់ក្រហមក្រុងតាខ្មៅយើងធ្វើអាជីវកម្មនៅទីនោះមិនបានជោគជ័យអ្វីនោះទេធ្វើបានតែមួយឆ្នាំទេក៏ខ្សែធនបិទអាជីវកម្មនឹងត្រឡប់ទៅវិញបិទទៅហើយសល់បំណុលមួយចំនួនយើងប្រឹងប្រែងធ្វើរហូតដល់ឆ្នាំ2019កាំងខ្លាំងដល់ថ្នាក់រត់ចោលស្រុកយើងធ្លាប់រត់ចោលស្រុកទៅធ្វើជាពលករចំណាក់ស្រុកធ្វើការនៅក្នុងប្រទេសថៃអញ្ចឹងយើងគិតថាទៅធ្វើការជាចំណាក់ស្រុកនៅក្នុងប្រទេសថៃហ្នឹងយើងគិតថាចាំពេលមានបានចាំយើងត្រឡប់មកវិញនៅពេលដែលយើងទៅវាអត់ដូចអ្វីដែលយើងគិតនោះទេយើងបានទៅហើយវាពិបាកតទៅពេលពិបាកក៏យើងត្រឡប់មកវិញនៅពេលដែលយើងត្រឡប់មកវិញបងប្អូនពេលនោះគឺយើងបានជួបជាមួយនឹងមនុស្សម្នាក់គឺលោកគ្រូសៀសផលគឺជាដុកទ័របំណុលដែលបានជួយយើងឲ្យចាក់ចេញពីបំណុល$40000ដល់ធំធេងហ្នឹងឲ្យយើងប្រាប់ក្បួនមកយើងឲ្យយើងធ្វើត្រឹមពេលតែមួយខែទេមិនត្រឹមតែប៉ុណ្ណឹងប្រាប់យើងនឹងក្រុមគ្រួសារហ្នឹងប្រាប់ថាណែបើយើងដោះស្រាយបានហើយសវុតឯងនេះចងក្រងបទពិសោធន៍ទាំងអស់ហ្នឹងធ្វើជាវគ្គសិក្សាធ្វើជាសភៅចែកចាយទៅដល់មនុស្សជាច្រើនទៅពីព្រោះមានគេជាប់គាំងដោយវត្តឯងចឹងដែរអញ្ចឹងក៏ពួកយើងធ្វើតាមគាត់ហើយក៏មានបងប្អូនមួយចំនួនក៏បានស្គាល់ក៏យកទៅមើលយកទៅធ្វើក៏ទទួលបានសេរីភាពដូច្នេះបើសិនជាបងប្អូនចង់ឃើញចង់ស្ដាប់សាកសីសម្ដីពិតៗដែលពួកគាត់បានសិក្សាជាមួយខ្ញុំបានលទ្ធផលយ៉ាងណាបងប្អូនគ្រាន់តែធ្វើការចុចចូលក្នុង link Telegram មួយដែលយើងបានដាក់សាកសីសម្ដីពិតៗដែលធ្វើការរៀបរាប់ផ្ទាល់តែម្ដងបាទអូខេបងប្អូនអញ្ចឹងត្រឡប់មកសាច់រឿងប្រធានបទរបស់យើងវិញដែលនិយាយអំពីថាបើសិនជាគ្រួសារបែកបាក់គ្នាបាទបែកបាក់គ្នាហើយតើបំណុលដែលមាននេះតើអ្នកណាជាអ្នកជួយដោះស្រាយបាទនេះគឺជារឿងមួយដែលមានបញ្ហាមួយចំនួនដែលបងប្អូនគាត់ពិបាកចិត្តថាបើសិនជាបែកបាក់ទៅតើបំណុលនៅសល់គាត់ដោះយ៉ាងម៉េចអញ្ចឹងនេះគឺជារឿងមួយច្រឡំបាទច្រឡំស្គរថាទៅប៊ីចេងទៅជាស្គរអញ្ចឹងធ្វើឲ្យវល់វក់ឯងពេញហ្នឹងនេះគឺជាបន្ទុកមួយដែលធ្វើឲ្យយើងនៅសល់អញ្ចឹងសរុបមកវិញបើសិនជាបងប្អូនបងប្រុសបងស្រីអ្នកទាំងអស់គ្នាមានបញ្ហាចំនួននៅក្នុងក្រុមគ្រួសារបងប្អូនត្រូវធ្វើការពិភាក្សាជាបន្ទាន់មិនអាចទុករឿងនេះបានទេបើសិនជាទុករឿងនេះទោះបីជាក្រុមគ្រួសាររបស់បងប្អូនបែកបាក់គ្នាក៏បំណុលហ្នឹងក៏វានៅដែរពីព្រោះវាជាជំងឺបំណុលមិនមែនជាដំណោះស្រាយក្នុងការបែកបាក់គ្នាទេអញ្ចឹងមានបងប្អូនមួយចំនួនដែលបែកបាក់គ្នាហើយសល់បំណុលបាទអ្នកខ្លះបែកបាក់គ្នាហើយអត់ដឹងពីរបៀបដោះស្រាយគឺអស់ទាំងទ្រព្យបែកបាក់ទាំងក្រុមគ្រួសារហើយក៏ធ្លាក់ខ្លួនឈឺទៀតក៏ជាដើមអញ្ចឹងក៏នៅតែមានបំណុលដដែលអញ្ចឹងអ្វីដែលខ្ញុំលើកទឹកចិត្តដល់អ្នកទាំងអស់គ្នាថាត្រូវតែមានការពិភាក្សានិងការដោះស្រាយត្រឹមត្រូវពីព្រោះខ្ញុំក៏មានបញ្ហាដូចអ្នកទាំងអស់គ្នាដែរការខ្ញុំរត់ទៅធ្វើការនៅក្នុងប្រទេសថៃហ្នឹងគឺដោយសារតែខ្ញុំអត់ដឹងពីរបៀបក្នុងការដោះស្រាយតែពេលខ្ញុំជួបជាមួយអ្នកជំនាញគេប្រាប់ខ្ញុំគេថាមិនមែនជាការរត់ចោលស្រុកមិនមែនជាការលែងលះគ្នាមិនមែនជាការបញ្ចប់តាមរបៀបដែលយើងគិតធម្មតានោះទេយើងត្រូវតែមានអ្នកឯកទេសឯកជំនាញផ្នែកហិរញ្ញវត្ថុចង្អុលបង្ហាញត្រឹមត្រូវថារឿងណាដោះមុនអាណាបន្តទើបអាចមានសេរីភាពអូខេបងប្អូនអញ្ចឹងបើសិនជាបងប្អូនត្រូវការពិភាក្សាចង់បានក្បួនរូបមន្តរបស់ខ្ញុំដែលខ្ញុំធ្លាប់ឆ្លងកាត់អាចតាក់ទងមកខ្ញុំបានតាមរយៈលេខ096 638គត់យើងមានទទួលការប្រឹក្សាពីរឿងបញ្ហាទាំងអស់នេះបាទអញ្ចឹងកុំអស់សង្ឃឹមរឿងបំណុលយើងអាចជួយបាន